មួយអាហ្នឹងមួយមួយហើយតន្លាប់មួយទៀតគេយកមកមើលទៀតឃើញស្បែកក្របី ស្បែកក្របីនៅក្នុងតន្លាប់គេឯងតន្លាប់គេប៉ុណ្ណេះតន្លាប់ប៉ុណ្ណេះតន្លាប់គេហ៎ក៏ឃើញស្បែកក្របី អឺដល់ពេលគាត់ទៅមើលទៅយកកូនគាត់ទៅមើលទៅក៏គ្រូប្រាប់ថាកូនហ្នឹងត្រូវអំពើស្នេហ៍គេត្រូវស្នេហ៍ហើយអំអំពើស្នេហ៍ហ្នឹងធ្វើហើយគឺធ្វើឲ្យខាងប្រុសហ្នឹងរកសៀតបានទេដាក់ដោយសារគាត់ត្រូវអាគេហៅអានេះយើងហ្នឹងណាអ្នកនរគ្នារបស់ស្ត្រីយើងហ្នឹងណា ចឹងទៅក៏ម៉ាក់ខ្ញុំតាំងអត់ស្រួលទេចឹងចាំមើលទៅរកលោករកអីឲ្យលោកស្រោចទឹកព្រោះអីខ្សែសីមាក៏ខ្ញុំអត់មានហើយជំនាញផ្ទះហ្នឹងក៏ផ្ទះដែលខ្ញុំជួលគេនៅហ្នឹងអត់មានជំនាញផ្ទះទេបងដល់ពេលអញ្ចឹងគេចង់ចូលចេញចូលអីគឺសេរីហ្មងណាដល់ពេលអញ្ចឹងទៅខ្ញុំរៀងព្រឺដែរហើយដល់ពប់មកម៉ាក់ខ្ញុំក៏ទិញផ្លែឈើអីសែនអត់មានជំនាញផ្ទះក៏អត់ទៅតែយើងចេះតែសែនទៅកុំឲ្យគេចូលមកបៀតបៀនយើងអញ្ចឹងដោយសារអីអាចនិយាយបានហាមកពីខ្ញុំបុនរៀងខ្ពស់ដែរបានខ្ញុំអត់ផុតចឹងណាបង ថាលូកលូកមកចឹងតាមជើងសក់គាត់ចឹងលូកលូកតាមជើងសក់គាត់អាតាមនេះចេញចូលតាមចេះហើយរៀងមានកញ្ចក់តិចតិចចឹងណាលូកគាត់ក៏របៀបមើលមាចេះឆ្ងល់ដែរជួយស្អីគេលូកក្បាលអញគាត់ស្មានតែគាត់ដេកខ្នើយទៅវាទាញសក់ចេះលូកចឹងគាត់ចាប់ចឹងគាត់ធាក់មកវឹបចឹងណា។